OK សួស្តីអ្នកនរគ្នាហើយថ្ងៃនេះខ្ញុំណែនាំ channel 1 Maroland OK អឺមកជប៉ុន OK អឺយើងថែសំឡេងអ្នកនរគ្នាតើសំឡេងមានយ៉ាងម៉េចជាមួយនឹងខ្ញុំថ្ងៃនេះមិនដែរ OK អឺនឹងលេខ2 3បាត់រងបងមើលថាវាអស្ចារ្យប៉ុណ្ណាគេសំឡេងThank you.
ីឆ្ងាញ់ញ៉ាំសាច់ហេតុនេះណាអឺតម្លៃវាគឺ500ដុល្លារហើយថ្មីថឹង 99% អូខេហើយខ្ញុំលេងបបាទៀតជូនដល់លោកបងប្អូននេះតម្លៃ500ដុល្លារពីបងប្អូនណាយកមុនគេបានមុនគេក៏ថ្មីហើយយកមកពីជប៉ុនទេបាទជប៉ុនសុទ្ធណាអូខេអរខ្ញុំឲ្យលោកបងប្អូនមើលផ្លាមើលយីហោអូខេ Roland អូខេអូខេ Roland Piano 3.S អូខេ Roland Digital Piano អូខេ H
P3.S អូខេហើយមើលខាងក្រោយអូខេនេះផ្លាកជប៉ុនសិនហើយក៏មានទៀតដែរបងប្អូនណាចង់ត្រូវការអូខេខ្ញុំមកមានទាំងសូឡូមានទាំងអីទាំងអស់អូខេមានទាំងសូឡូមានទាំងអីបងប្អូនទាំងអស់ចង់បានប្រាប់ខ្ញុំមកអូខេមានទាំងសូឡូមានទាំងអីអរគុណអ្នកនេះមកចូលមើលអូខេអរគុណ